ហើយជាខេត្តមួយស្ថិតនៅក្នុងខេត្តទាំង4នៅភាគឦសានដែលស្ថិតនៅក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍរវាងកម្ពុជាវៀតណាមឡាវហើយគម្រោងនេះមានផលប្រយោជន៍យ៉ាងធំធេងខ្ញុំសូមចំណាយពេលខ្លីហើយសូមឲ្យបងប្អូនទស្សនិកជនទាំងអស់អ្នកអានតាមបណ្ដាញសង្គមទាំងអស់មេត្តាយកចិត្តទុកដាក់ស្ដាប់និងពិចារណារកហេតុផលនិងទទួលយកផលប្រយោជន៍ដើម្បីសង្គមជាតិយើងទាំងអស់គ្នាចូលគំស្ដាប់មតិញុះញង់ទាំងឡាយដែលថាគម្រោងនេះនឹងកាត់ខេត្តទាំង4នៃភាគឦសាននៃប្រទេសកម្ពុជាជូនទៅវៀតណាមឬជូនទៅឡាវឬជូនទៅប្រទេសណាមួយនោះសូមអនុញ្ញាតឲ្យខ្ញុំចែករំលែកនៅ2ចំណុចក្នុងនាមខ្ញុំជាអ្នកចូលរួមអនុវត្តគម្រោងដោយផ្ទាល់ទី1គម្រោង10តំបន់ត្រីកោណអភិវឌ្ឍនេះគឺជាគម្រោងមួយដែលផ្ដល់មូលធិដោយប្រទេសជប៉ុនបើខ្ញុំនៅចាំបានប្រហែលជាង1000លានដុល្លារសម្រាប់អភិវឌ្ឍនៅបុកនៅក្នុងតំបន់ប្រទេសទាំង3នេះហើយដោយឡែកប្រទេសកម្ពុជាយើងក៏មានគម្រោងផ្សេងៗទៀតដែរដែលទទួលបានផលប្រយោជន៍ពីគម្រោងនេះដើម្បីលើកកម្ពស់សេដ្ឋកិច្ចសង្គមលើកកម្ពស់ពាណិជ្ជកម្មនិងលើកកម្ពស់មុខមាត់របស់ប្រទេសជាតិយើងខ្ញុំសូមឲ្យឧទាហរណ៍មួយចំនួនដែលខ្ញុំជាអ្នកអនុវត្តដោយផ្ទាល់ទី1គម្រោងនេះដែលអប់រំនៅខេត្តរតនគិរីទទួលបានមាន3សំខាន់ទី1គឺការសាងសង់អគារសិក្សាសាលាបឋមសិក្សាចំនួន5កន្លែងដែលមកដល់ពេលនេះសិស្សានុសិស្សបានប្រើប្រាស់អគារសិក្សាទាំងអស់នោះមានចំនួនដល់ជាង2000នាក់កាលពីយើងចាប់ផ្ដើមគម្រោងហើយសាងសង់រួចរាល់នៅឆ្នាំ2011មានសិស្សតែ1000នាក់ជាងតែប៉ុណ្ណោះហើយអគារនេះទាំង5ខ្នងសរុបទៅមាន15បន្ទប់គម្រោងទី2គម្រោងសាងសង់អន្តេវាសិកដ្ឋានសម្រាប់កុមារសិស្សនារីដោយសារតែក្រសួងអប់រំយុវជននិងកីឡាធ្វើកំណែទម្រង់មិនអនុញ្ញាតឲ្យមានការបើកសាលាគរុកោសលនៅតាមបណ្ដាខេត្តជាបន្តទៀតយើងបានប្រើប្រាស់អគារនោះនិងទីនោះទៅជាអនុវិទ្យាល័យកាចាញដែលយើងប្រើប្រាស់សប្ដាហ៍ថ្ងៃហើយមានសិស្សសិក្សារៀនសូត្រចំនួន670នាក់គម្រោងទី3គឺយើងបានបញ្ជូននិស្សិតទៅរៀននៅប្រទេសវៀតណាមគឺនៅសាកលវិទ្យាល័យកន្ទុំសាខាសំពុះនៅសាកលវិទ្យាល័យដាណាំងសាខាកន្ទុំមានចំនួន10នាក់ខ្ញុំគិតថាមកដល់ពេលនេះយើងគួរតែរៀនទទួលស្គាល់ទាំងអស់គ្នានៅអ្វីដែលយើងទទួលបានពីផលប្រយោជន៍នៃគម្រោងCLV ឬមកក៏គម្រោងអភិវឌ្ឍតំបន់ត្រីកោណនេះបាទសូមអរគុណ។